អឺបងមានជំងឺអីដែរបាទ ខ្ញុំកើតគី កើតគី ចាគីកន្លែងដោះ អូ ចាហ្នឹង ឈឺប្រហែលឆ្នាំហើយបង ខ្ញុំឈឺចិត្តមួយឆ្នាំហើយ ចិត្តមួយឆ្នាំហើ ចា យ តែ ឥឡូវនេះមិនហី បាត់ហើយ ឥឡូវនេះជាហើយ ចាជាហើយ ជា100%តែម្ដង 100%ខ្ញុំឃើញថ្នាំហ្នឹងទៅខ្ញុំទិញមកសាក់លបងសាក់មើលទៅផឹកបានចិត្តមកកំប៉ុងចាប់ផ្ដើមជាម្ដងតិចម្ដងតិចមកកំប៉ុងទៅរៀងអន់បាត់លែងឈឺតាចាធ្វើការអីធ្ងន់ធ្ងរលែងឈឺដូចមុនហើយ អញ្ចឹង ចា ជា100%ថែមតានេះមួយទៀត បាទឥឡូវនេះបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះបាទក្រុមការងាររបស់យើងបានចុះមកជួបជាមួយនឹងអតិថិជនរបស់យើងជាបន្តទៀតហើយដែលគាត់បានជាសះស្បើយបន្ទាប់ពីការប្រើប្រាស់ជាមួយនឹងឱសថបុរាណធម្មជាតិដើមសមោចឥឡូវនេះយើងទៅជួបគាត់ទាំងអស់គ្នាតោះអរគុណបាទជម្រាបសួរបងស្រីបាទជម្រាបសួរបងបងបាទបងខាងណាអ្នកឈឺបងអូនេះអ្នកជំងឺណា ចាចា អឺបងមានជំងឺអីដែរបាទ ខ្ញុំកើតគី កើតគី ចាគីកន្លែងដោះ អូ ចាហ្នឹង ឈឺប្រហែលឆ្នាំហើយបង ខ្ញុំឈឺចិត្តមួយឆ្នាំហើយ ចិត្តមួយឆ្នាំ ចា ហើយ តែ ឥឡូវនេះមិនហី បាត់ហើយ ឥឡូវនេះជាហើយ ចាជាហើយ ជា100%តែម្ដង 100% អូហើយបងមានបានទៅពេទ្យពិនិត្យទេបង ពិនិត្យមុនដំបូងទៅពិនិត្យពេទ្យហើយពេទ្យឲ្យវះវះទៅខ្លាចកើតមហាហ៊ីកហាអីចឹងវាចំកន្លែងដោះហោះខ្លាញ់ហ៎ បាទ ខ្ញុំខ្លាចអញ្ចឹងទៅប្តីខ្ញុំចេះតែផលផលខ្ញុំឃើញខ្ញុំឃើញអាថ្នាំសម្ោចហ្នឹងខ្ញុំប្រើគាត់ទៅទិញឲ្យទៅ បងបបាអីអាការៈពេលដែលយើងកើតអឺមានដុំគិះដុំអីនៅក្នុងគេងលក់អីបង អត់ គេង ចុក លក់ទេ ចុក ចុកមិនខ្លះបង ចុកចាក់ពីហ្នឹងចឹងទៅលើក្បាលចុះក្រោមឆ្កេះហ៊ូធ្វើទុកអត់ឲ្យយើងដេកទេចាក់គ្រប់សព អ្នកស្រុកអ្នកភូមិបងប្អូនមានដឹងទេពេលដែលបងឈឺ ដឹងតា អ្នកណាគេខ្លះដែរ បងស្រីខ្ញុំអីនឹងដឹងតា អូខាងនេះបងស្រី ចាចាគាត់ដឹងគាត់ដឹងថាខ្ញុំឈឺអញ្ចឹងឲ្យទៅពេទ្យទៅវះទៅខ្ញុំមកព្រមទៅវះខ្ញុំឃើញថ្នាំហ្នឹងទៅខ្ញុំទិញមកសាក់លបងសាក់មើលទៅផឹកបានចិត្តមកកំប៉ុងចាប់ផ្ដើមជាម្ដងតិចម្ដងតិចមកកំប៉ុងទៅរៀងអន់បាត់លែងឈឺតា ឥឡូវនេះជាហើយ ជាហើយខ្ញុំផឹកអស់3កំប៉ុងពីរ អស់ កំប៉ុង 3កំប៉ុងធំ ចា ហ្នឹងចា ចាពេទ្យគេថាយើងកុំទុកយូរពេកខ្លាចអីអញ្ចឹងណា អញ្ចឹង គីហ្នឹងណា បើទំហំជាក់ស្ដែងប្រហែលពីប៉ុន្មាននោះ ធំណែហ្នឹងខ្ញុំស្ទាបទៅប៉ុណ្ណាណីពេទ្យថាប្រហែល7លីផឹកហូបដំបងរៀងរៀងខ្សោះខ្សោះក្នុងខ្លួនមិនទេប៉ុន្តែចេះព្យាយាម ចាធីងធងចាសោះក្នុងខ្លួនដល់ខ្ញុំព្យាយាមយូរយូរទៅវាបាត់ទៅវិញ អាហ្នឹងអាការៈអឺ ចា គឺជាទូទៅគឺដេញដេញរោគបាទ ចា អឺបងពីមុនគេងអត់លក់ទេហើយការហូបចុកមិនដែរ ហូបអត់ភ័យនៅជំងឺហ្នឹងហូបអត់កើតទេបើឈឺចុកពេញទៅនឹងស្គម មុនស្គម ស្គមនឹងស្គមតែមកឥឡូវ ស្លេកស្លាំង ទៅជាទៅ អីចឹង បានលែងអីវិញ ទៅទីនេះគេហៅភូមិអីឃុំអីស្រុកអីដែរ ភូមិកោះតងោ កោះតងោ ចា ឃុំសូក ក ង ងចា ស្រុកកង កងមាសចា ខេត្តកំពង់ចាម ចាចា ឃើញគាត់អាការៈគាត់មិន ដល់អត់ពេលទៅអូអីកោអូអីទៅដល់ពេលវានឹកឃើញមិនវាទៅអាតែមកខ្មៅខ្ញុំមកផឹកទៅវាថា អញ្ចឹង រាល់ថ្ងៃមិនដែរផឹកទៅលែងឈឺចាឥឡូវហ្នឹង ចាប់ពីនោះមក ចា ចាប់ពីនោះមកញ៉ាំតែថ្នាំខ្ញុំអត់មានទៅពិនិត្យពេទ្យអីទេ ឆ្នាំហ្នឹងថាបើហូបហូបឲ្យដាច់ត្មងទៅមិនចាំនេះទេគូ ចុះឥឡូវតកតងដុំសាច់ហ្នឹងស្វិតអាលាយអស់នៅ ស្វាត់ហើយ អាលាយអស់ សួរម្ចាស់គេបើមួយថាលែងឈឺ ស្វាត់អលាយស្ទាបទៅអត់មានឃើញផងខ្ញុំ ចង់និយាយថាអាលាយក្រាបទៅវិញអស់ហើយឥឡូវលែងមានការឈឺចុកចាប់ថែម លែង ទៀត ហើយ ធ្វើវាថាធ្វើ ចាធ្វើការអីធ្ងន់ធ្ងរលែងឈឺដូចមុនហើយ អញ្ចឹង ចា ជា100%ថែមតានេះមួយទៀតបាទ គាត់នៅ ស្លេក ឈឺ ស្លាំង មកស្លេកស្លាំងបងខ្ញុំថាអូថ្ងៃគិតអីគិតម៉េច ខ្ញុំខ្លាចងាប់ចោលកូន បាទឥឡូវនេះបងស្រីគាត់សប្បាយចិត្តណាស់បងប្អូនបាទគាត់លែងអឺអង្គុយយំដេកយំអីទៀតណាណាបាទពីមុនដេកយំរាល់ថ្ងៃពិបាកចិត្តខ្លាំង បាក់ចិត្តខ្លាំងខ្លាចឈឺខ្លាំងចុកធ្វើទុកអត់ឲ្យយើងដេកទេ បងអាក្រុមការងាររបស់យើងចុះមកនេះមានជួលឲ្យបងនិយាយហ៎ អត់ផង អត់ទេណា ចាខ្ញុំនិយាយតាមត្រង់ចឹងហ្មង បាទនិយាយការ ចាការពិតអើយទៅពេទ្យនោះខយទៅនេះខយគេជាស្ថានដឹងទៅណាទៀតទេអង្គុយយំហ៎ ដល់នឹកឃើញឃើញប្តីផុសអាហ្នឹងមកខ្ញុំចាប់មើលភ្លាមខ្ញុំថាអឺបងអាទៅទិញថ្នាំហ្នឹងឲ្យខ្ញុំកំប៉ុងមកស្អែកទិញផ្ញើមកដល់ភ្លាម អូខេ ចា ចុះឥឡូវ ទិញហើយដល់ពេលហើយមកហូបទៅយូរយូរទៅបាត់ទៅគាត់សុបាយចិត្តតាមទៅ បាទបាទបាទចាំមានន័យថាឥឡូវរៀបអស់ហើយណា រៀបអស់ហើយ កាប់អស់ឲ្យលែងឈឺ បាទ ខ្ញុំកាប់ អូ អូខ្ញុំលើកទឹកលើកអីចា ឥឡូវលើក បោកក្អៅបោកក្អៅក៏អត់បោកអត់បានដែរចុកយកហ្មង បាទ ចាគេដល់ខ្ញុំឥឡូវលែងធ្វើអីក៏អត់អីដែរ ដើរដេកឈរអង្គុយអីស្រួលទេ គាត់ទេគាត់ ឈឺ ការឈឺវាអូយដល់អង្គុយចុកយកចុកក្បាលចាក់ពេញតែខ្លួនណាណាធ្វើទុកតូកតូកតូកចង់រកម៉ែហងអីផងមិនដឹងឲ្យណាគេជួយទេ អង្គុយតែវាក់ចិត្ត បាទ បងស្រីមានឈ្មោះអីដែរបង កឹមសន់ កំសង ចា អញ្ចឹងបងប្អូនអ្នកកំពង់ចាមបើអត់ជឿទេមកសួរបងស្រីទៅបាទអញ្ចឹងអឺក្រុមការងាររបស់យើងចុះមកនេះអត់មានបានជួលឲ្យបងស្រីនិយាយអីទេបាទមានន័យថាគាត់បានអឺញ៉ាំបាទសុបរានធម្មជាតិដើមសមោចរបស់យើងបានជាហើយ ទើបក្រុមការងាររបស់យើងចុះមកសួរសុខទុក្ខគាត់ផ្ទាល់តែម្ដងហើយយើងធ្វើការបត់សម្ភារតែម្ដងអញ្ចឹងអរគុណច្រើនបងស្រីណាដែលបានផ្ដល់ជូននៅបទសម្ភារបាទមកកាន់ក្រុមការងាររបស់យើងជូនពរឲ្យបងស្រីបាទយូរវែងទាំងអស់គ្នាបងណាបាទអរគុណច្រើនជម្រាបលាបងបាទ។